ស្វាគមន៍មកកាន់ដំណឹងអន្តរជាតិ Update Today លោក Benjamin Netanyahu ទទួលស្គាល់ថាអ៊ីស្រាអែលខាតធ្ងន់ប៉ុន្តែបដិញ្ញាបល់សម្អាតក្រុមហាម៉ាសគណៈអ្នកស្លាប់មានការកើនឡើងកាន់តែច្រើនលោកនាយករដ្ឋមន្ត្រី Benjamin Netanyahu បានមានប្រសាសន៍ថាអ៊ីស្រាអែលពិតជាខាត់យ៉ាងច្រើនគណៈទីហ៊ានជាច្រើនអ្នកបញ្ tham ទៀតបានស្លាប់ក្នុងកាវយោធាដំបទងហ្កាហ្សាដើម្បីបោះសម្អាតក្រុមហាម៉ាស ប្រព័ន្ធផ្សព្វផ្សាយរបស់មាន BBC បានបានតរថាការបិចុងសប្តាហ៍កន្លងទៅទីហានអ៊ីស្រាអែលបានជូនដំណឹងថាទីហានជាង100នាក់បន្ថែមទៀតហើយបានស្លាប់នៅក្នុងពេលបំពេញបេសកកម្មនៅកាហ្សានាំឲ្យទីហានអ៊ីស្រាអែលសរុបដែលស្លាប់មានការកើនឡើងរហូតដល់154នាក់ជុំវិញរឿងនេះលោកនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ថាការប្រយុទ្ធគ្នានេះកាលពីថ្ងៃសៅរ៍គឺជាការប្រយុទ្ធដោះសហវបុផុតមួយប៉ុន្តែយើងគ្មានជំរឿះក្រៅពីការប្រយុទ្ធបន្តទៀតនោះទេ ក្រៅពីនេះលោកមេដឹកនាំនេតានយហូបានសង្កត់ធ្ងន់ថាកងកម្លាំងអ៊ីស្រាអែលនឹងប្រឹងអស់ពីសមត្ថភាពដើម្បីសម្ raiz កោដៅកម្ចាត់ក្រុមហាម៉ាស់និងជួយរំដោះចំណាត់ខ្មាំងដែលនៅសេះសល់យ៉ាងណាក៏ដោយការវាប្រហាររបបទាហានអ៊ីស្រាអែលនោះបានសម្លាប់ពលរដ្ឋស៊ីវិលបន្តតាមទៀតផងដែរដោយក្រសួងសុខាភិបាលនៅហ្គាហ្សាបានរាយការណ៍ថាកាលពីថ្ងៃអាទិត្យម្សិលមិញមានពលរដ្ឋហ្គាហ្សា70នាក់បានបាត់បង់ជីវិតនាំឲ្យចំនួនមានការកើនឡើងជាង20,000នាក់ដោយភាគច្រើនគឺជាស្ត្រីនិងកុមារ យោងមួយគ្នានេះអ្នកនាំពាក្យกระทรวงសុខាភិបាលប៉ាឡេស្ទីនលោកខ្វាដារាបានជួនដំណឹងថាការវាប្រហារតាមដានអាកាសរបស់អ៊ីស្រាអែលបានបាញ់ចំផ្លូវធំធំរវាងជំរំជនភៀសខ្លួនធំធំទាំងពីរនៅចំកណ្ដាលហ្គាហ្សានាំឲ្យឡានពេទ្យនិងក្រុមការពារជនស៊ីវិលមិនអាចជួយសង្គ្រោះអ្នករងរបួសបាននោះទេក្រៅពីនេះការវាប្រហារតាមអាកាសក៏បានរាកានៅតាមតំបន់ភូមិខាងត្បូងផងដែរប៉ុន្តែចំនួនអ្នកស្លាប់មិនទាន់អាចកំណត់បាននោះនៅឡើយទេ សូមជម្រាបជូនថាក្រៅពីក្រមហាម៉ាស់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលក៏បានលើកឡើងអំពីការបង្ក្រាបក្រមហេបូឡាដែលជាសម្ព័ន្ធនិមិត្តរបស់ក្រមហាម៉ាស់នៅក្នុងប្រទេសលីបងផងដែរនៅក្នុងបទសម្ភាសន៍ជាមួយនឹង BBC អ្នកនយោបាយអ៊ីស្រាអែលបានបញ្ជាក់ថាស្ថានភាពនៅ phía ខាងជើងគឺมันអាចអត់អន់បាននោះទេហើយអ៊ីស្រាអែលផ្ទាល់ក៏កំពុងតែទប់ស្កាត់កំឲ្យក្រមហេបូឡាអូសប្រទេសខ្លួនចូលទៅក្នុងសង្គ្រាម ទូគីបានការវិប្រហារតាមអាកាសលើដំបន់ភៀកខាងជើងរបស់អ៊ីរ៉ាក់និងសេរីក្រោយទីហេនខ្លួនដល់ពីនាក់ត្រូវបានសម្ឡັບក្រសួងការបរទេសទូគីបានជួលដំណឹងថាកងកម្លាំងរបស់ខ្លួនបានបើកការវិប្រហារតាមដែនអាកាសលើដំបន់ភៀកខាងជើងអ៊ីរ៉ាក់និងសេរីកាលពីថ្ងៃសៅរ៍បន្ទាប់ពីទីហេនដល់ពីនាក់របស់ខ្លួនត្រូវបានសម្ឡັບនៅទីតាំងខាងលើនោះ រដ្ឋភិបាលសារព័ត៌មានរយទើបបានបញ្តតថាក្នុងការវាយប្រហារតាមដែនអាកាសនោះអ៊ីស្រាអែលបានបាក់ការវាយប្រហារចំគោលដៅចំនួន29កន្លែងរបស់ក្រមកងជីវពលខឺតដែលហៅកាត់ថា PKK ដោយបេសកកម្មបានធ្វើឡើងនៅម៉ោង10យប់គោលដៅវាយប្រហារនោះរួមមានបន្ទាយជ្រូកកੌននិងទីតាំងប្រេងដែលក្រមជីវពលខឺតឬហៅកាត់ថា PKK បានប្របប្រាស់ធ្វើសកម្មភាព ទូគីมันបានបញ្ជាក់ដំបងហើយច្បាស់នោះទេប៉ុន្តែនៅច ong សបដាកន្លងទៅក្រសួងការបរទេសបានបញ្ជាក់ថាទាហានទូគី12នាក់ត្រូវបានសម្ឡាប់ក្នុងការប៉ះទង្គិចគ្នារយៈពេល2ថ្ងៃជាមួយនឹងក្រុម PKK នៅភៀកខាងជើងអ៊ីរ៉ាក់យ៉ាងណាមិញនៅក្នុងពេលជាមួយគ្នានេះកងយោធាទូគីបានបង្ក្រាបបានកងជីវពល KPP 16នាក់ក៉ាពីច ong សបដាក្រោយ6នាក់ទៀតត្រូវបានសម្ឡាប់ក៉ាពីថ្ងៃសុក្រកន្លងទៅ សូមរំលឹកថាក្រុមកងជីវពល PKK ត្រូវបានតូគីអាមេរិកនិងអឺរ៉ុបចាត់ទុកថាគឺជាក្រុមភេរវករនោះបានបើកការធ្វើប្រហារប្រដាប់អាវុធលើតូគីតាំងពីឆ្នាំ1984មកម្លេះចាប់តាំងពីពេលនោះមកតូគីបានទម្លាក់ក្រប្បែកលើដំបង់ចិត្តខាងជើងអ៊ីរ៉ាក់ជាប្រចាំដើម្បីគំរិតបន្តាយ PKK នៅទីនោះ ម៉ិចស៊ិកពង្រឹងវិធានការលើការធ្វើចំណាក់ស្រុកចូលសហរដ្ឋអាមេរិកគណៈពរដ្ឋអន្តរប្រវេសកាន់តែមានការកើនឡើងនៅចុងសប្តាហ៍កន្លងទៅប្រធានាធិបតីម៉ិចស៊ិកលោកអូប៊្រាដូបានមានប្រសាសន៍ថារដ្ឋាភិបាលរបស់លោកនឹងពង្រឹងវិធានការដើម្បីគ្រប់គ្រងការធ្វើចំណាក់ស្រុកគណៈលោកសំដែងបំណងចង់ជួយគ្រប់គ្រងពលរដ្ឋដែលព្យាយាមឆ្លងចូលទឹកដីសហរដ្ឋអាមេរិក យោងតាមសារព័ត៌មានរយទើបបានបន្តឲ្យដឹងថាលោកលូពេសអូប៊្រាដ័រប្រមុខដឹកនាំម៉ិកស៊ិកបានលើកឡើងយ៉ាងដូចនេះក្រោយពេលជួបពិភាក្សាជាមួយនឹងប្រធានាធិបតីអាមេរិកលោកโจไบเดนដោយពេលនោះភិក្ខីទាំងពីរបានប្រមរំព្រៀងថាវេទិនាការត្រូវតែមានការពង្រឹងបន្ថែមគណៈអ្នកដែលฉลองแดนមានការកើនឡើងនិងប៉ះពាល់ទៅដល់ចំនួនฉลองแดน នៅក្នុងសន្និសីទថ្មីមួយលោកប្រធាននាយកប្រតិបត្តិមិចសិចបានមានប្រសាសន៍ថាអ្វីដែលប្រំព្រៀងនោះគឺថាយើងនឹងសហការគ្នាព្រោះថាយើងមានសំណើដើម្បីឲ្យពង្រីកផែនការរបស់យើងដោយដែលយើងកំពុងតែធ្វើស្រាប់នៅពេលនេះ ជុំវិរឿងនេះដែររដ្ឋមន្ត្រីជាន់ខ្ពស់របស់សហរដ្ឋអាមេរិករួមទាំងរដ្ឋមន្ត្រីការបរទេសលោកអែនដូនីប្លេគិននិងប្រធានសន្តិសុខប្រទេសគឺលោកម៉ាយកាសនឹងចុះធាសនកិច្ចទៅកាន់ប្រទេសមិចសិចនៅថ្ងៃពុធនេះផងដែរដើម្បីពិភាក្សាលើប្រធានបដដែលលោកអូបរ៉ាដូបានលើកឡើងថាសម្ពាធពីការធ្វើអន្តរប្រវេសនៅពេលនេះគឺធ្ងន់ធ្ងរខ្លាំងណាស់សូមជំរាបជូនថាបើតាមការបញ្ជាក់ពីអង្គការសហប្រជាជាតិ ជនអន្តោប្រវេសន៍កំពុងតែធ្វើដំណើរឆ្លងប្រទេសមីស៊ីកូទៅកាន់สหរដ្ឋអាមេរិកដើម្បីកិច្ចខ l ួនអំពីអំពើអង្សាវិបត្តិសេដ្ឋកិច្ចនិងផលប៉ះពាល់ដោយសារតែបម្រែបម្រួលអាកាសធាតុជាក់ស្ដែងទួលេខពលរដ្ឋជំនាក់ស្រុកដែលជាយាមឆ្លងទៅកាន់สหរដ្ឋអាមេរិកនៅក្នុងឆ្នាំនេះគឺមានរហូតដល់កន្លះលានអ្នកហើយទួលេខនេះគឺស្មើទៅនឹង២ដងនៃទួលេខពលរដ្ឋជំនាក់ស្រុកកាលពីឆ្នាំមុនសូមអរគុណសម្រាប់ការតាមដានដំណឹងអន្តរជាតិ Update Today